ចំពោះខ្ញុំវិញខ្ញុំអត់មានជឿសំរងស៊ីតលតសោះគឺគាត់អួតសិតតែចេះអួតសិតតែចុះហើយគាត់គួររៀនសូត្រហើយពួកអ្នកដែលគាត់និយាយឲ្យស្ដាប់នឹងគឺពួកក្រុមរបស់គាត់និយាយឲ្យស្ដាប់ហើយគេជឿទៅលើគាត់ប៉ុន្តែគាត់អត់បានគិតថារយៈពេល30ឆ្នាំនេះណានយោបាយរបស់គាត់គឺដើរពឹងបរទេសអញ្ចឹងហើយតើរហូតមកទល់ឥឡូវនេះតើបរទេសនឹងមានជួយគាត់បានអីខ្លះនៅអត់មានតបតសោះដូច្នេះនយោបាយសំរងស៊ីគឺនយោបាយចាញ់នៅតែចាញ់ហើយមិនព្រមរៀនសូត្រអានឹងចំពោះខ្ញុំមើលទៅគឺឃើញអញ្ចឹងខ្ញុំអត់ជឿថាសំរងស៊ីទៅជួបអ្នកណាបានផលផ្លែផ្កាអីទេបានដល់ត្រឹមទៅថតរូបជាមួយគេនិយាយជាមួយគេរួចយកមកបង្អួតខ្មែរឲ្យខ្មែរនឹងជឿទៅស្រោមសម្បត្តិក៏មិនដឹង